ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb eat up តើ eat up មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច eat up គេឲ្យនិយមន័យថា to consume something completely at a rapid pace មានន័យថាយើងប្រើប្រាស់អ្វីមួយទាល់តែអស់យ៉ាងរហ័សវាអាចប្រើប្រាស់ជាមួយនឹងម្ហូបឬក៏លុយឬក៏ពេលវេលាឬក៏ភ្លើងជាដើមអូខេដូចថាយើងអាច eat up អាចមានន័យថាយើងញ៉ាំអ្វីមួយទាល់តែអស់ពីចានឬក៏ប្រដាប់ប្រដាអ្វីមួយស៊ីភ្លើងអស់ច្រើនឬក៏យើងប្រើពេលវេលាច្រើនដូចថាស៊ីម៉ោងអូខេតើឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 She ate up everything on her plate because she hadn't been eating anything for the entire day. She ate up everything on her plate because she hadn't been eating anything for the entire day. She មានន័យថានាង ate up everything on her plate មានន័យថាញ៉ាំម្ហូបអាហារទាល់តែអស់ពីចាន because មានន័យថាពីព្រោះ she មានន័យថានាងhadn't been eating anything មានន័យថាមិនទាន់បានញ៉ាំអ្វីទាល់តែសោះ for the entire day មានន័យថាក្នុងរយៈពេលមួយថ្ងៃដូចថាមួយថ្ងៃពេញតែម្ដង She ate up everything on her plate because she hadn't been eating anything for the entire day មានន័យថានាងបានញ៉ាំម្ហូបអាហារទាល់តែអស់ពីចានដោយសារតែនាងមិនបានញ៉ាំអ្វីទាល់តែសោះពេញមួយថ្ងៃ She ate up everything on her plate because she hadn't been eating anything for the entire day. Okay? តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត Who ate up all of my snacks? Who ate up all of my snacks? Who ate up មានន័យថាតើនរណាម្នាក់បានញ៉ាំទាល់តែអស់all of my snacks មានន័យថានំកញ្ចប់ដែលយើងញ៉ាំទាល់តែអស់អូខេ Who ate up all of my snacks មានន័យថាតើអ្នកណាម្នាក់បានញ៉ាំនំកញ្ចប់ខ្ញុំទាល់តែអស់ Who ate up all of my snacks អូខេតើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត Eat up your vegetables if you want to play game after this Eat up your vegetables if you want to play game after this. Eat up your vegetables មានន័យថាញ៉ាំបន្លែទាល់តែអស់ពីចាន if you want to play game មានន័យថាបើសិនជាអ្នកចង់លេង game after this មានន័យថាបើសិនជាអ្នកចង់លេង game បន្ទាប់ពីអ្នកញ៉ាំបាយរួចដូចថាញ៉ាំអាហាររួចEat up your vegetables if you want to play game after this មានន័យថាញ៉ាំបន្លែទាល់តែអស់ពីចានបើសិនជាអ្នកចង់លេង game បន្ទាប់ពីនេះដូចថាបន្ទាប់ពីញ៉ាំបាយរួច Eat up your vegetables if you want to play game after this Okay តើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ Go on, eat it up. I'm not hungry. Go on, eat it up. I'm not hungry. Go on, eat it up ដូចយើងចង់ប្រាប់គេថាទៅញ៉ាំទៅ I'm not hungry ខ្ញុំអត់ឃ្លានទេឬក៏ខ្ញុំមិនឃ្លានទេ Go on, eat it up. I'm not hungry មានន័យថាទៅញ៉ាំទៅខ្ញុំអត់ឃ្លានទេGo on, eat it up. I'm not hungry. Okay? តើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ The rice cooker doesn't eat up that much electricity. The rice cooker doesn't eat up that much electricity. The rice cooker មានន័យថាឆ្នាំងបាយអគ្គិសនី doesn't eat up that much electricity. Electricity មានន័យថាភ្លើងអគ្គិសនី
eat up នៅក្នុងប្រយោគនេះវាមិនសំដៅទៅលើម្ហូបនោះទេវាសំដៅទៅលើការប្រើប្រាស់អ្វីមួយអស់ខ្លាំងដូចថាវាអស់ខ្លាំងហើយក្នុងរយៈពេលខ្លី okay The rice cooker doesn't eat up that much electricity មានន័យថាឆ្នាំងបាយអគ្គិសនីមិនសូវស៊ីភ្លើងប៉ុន្មាននោះទេ The rice cooker doesn't eat up that much electricity Okay តើឥឡូវយើងទៅមើលឧទាហរណ៍បន្ទាប់ Are you hungry? Eat up, don't wait for me. Are you hungry? Eat up, don't wait for me. Are you hungry? មានន័យថាតើអ្នកឃ្លានហើយឬនៅ Eat up មានន័យថាញ៉ាំទៅ Don't wait for me មានន័យថាមិនបាច់ចាំខ្ញុំនោះទេ Are you hungry? Eat up, don't wait for me. Okay តើឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត Health insurance costs and income taxes are eating up most of their paycheck. Health insurance មានន័យថាសេវាកម្មធានារ៉ាប់រងសុខភាព cost មានន័យថាថ្លៃ Health insurance cost មានន័យថាថ្លៃធានារ៉ាប់រងសុខភាពឬក៏ថ្លៃអាសរងសុខភាព and income taxes and មានន័យថានឹង income taxes មានន័យថាពន្ធលើប្រាក់ចំណូលដែលយើងរកបាន are eating up most of their paycheck okay eating up នៅក្នុងប្រយោគនេះវាមិនមានន័យថាដូចញ៉ាំតតែអស់នោះទេវាមានន័យថាគេត្រូវបានដកចេញមានន័យថាកាត់យកឬក៏ដកយកចេញពីប្រាក់ខែរបស់ពួកគាត់មួយចំនួនធំ okay Health insurance costs and income taxes are eating up most of their paycheck មានន័យថាប្រាក់ខែរបស់គាត់នឹងត្រូវបានគេដកខ្លះក្នុងការយកទៅបង់ថ្លៃអាសរងសុខភាពហើយនិងថ្លៃពន្ធនៃប្រាក់ចំណូលដែលយើងរកបាន Okay Health insurance costs and income taxes are eating up most of their paycheck Okay តើឥឡូវយើងទៅមើលឧទាហរណ៍ចុងក្រោយរបស់យើង Which home appliances eat up the most electricity? Which home appliances eat up the most electricity? Home appliances មានន័យថាប្រដាប់ប្រដាយើងប្រើប្រាស់នៅក្នុងផ្ទះដែលប្រើអគ្គិសនីដូចថាទូទឹកកក microwave ឬក៏ air conditioner ម៉ាស៊ីនត្រជាក់ជាដើម Okay Which home appliances eat up the most electricity យើងដឹងរួចមកហើយថា electricity មានន័យថាភ្លើងអគ្គិសនី Okay ហើយ eat up នៅក្នុងប្រយោគនេះវាមិនមានន័យថាញ៉ាំតតែអស់នោះទេ Okay Which home appliances eat up the most electricity មានន័យថាតើប្រដាប់ប្រដាប្រើប្រាស់ក្នុងផ្ទះមួយណាដែលស៊ីភ្លើងច្រើនជាងគេបង្អស់ Which home appliances eat up the most electricity មេរៀនរបស់យើងមានតែប៉ុណ្្នឹងនោះទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ phrasal verb eat up So eat up វាមិនសំដៅតែលើម្ហូបតែប៉ុណ្ណោះទេវាអាចថាប្រើប្រាស់អ្វីមួយតទាំងអស់ឬក៏ស៊ីខ្លាំងដូចថាស៊ីភ្លើងស៊ីលុយច្រើនឬក៏ស៊ីម៉ោងជាដើមអូខេបើសិនជាអ្នកមានចម្ងល់សូមកុំភ្លេចសរសេរមកនាងខ្ញុំនៅតាមប្រអប់មតិខាងក្រោមនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye